បាទជំរាបសួរបងប្អូនហ្នឹងហើយបងប្អូនទាំងអស់គ្នាសូមអញ្ជើញមកមើលអឺសត្វស្វាមួយប្រភេទនេះហ្នឹងហើយសត្វស្វាមួយប្រភេទនេះវាដើររកចំណីនៅតាមមាត់សមុទ្រតាមថ្មហ្នឹងហើយអញ្ចឹងវាដើររកមើលមានគ្រំមាន oyster ឬក៏មានក្តាមអីវាចាប់ស៊ីវាដំស៊ីឆៅតែម្ដងមកហ្នឹងហើយអញ្ចឹងស្វាមួយប្រភេទនេះវាអត់ស៊ីផ្លែឈើជាអាហារទេវាស៊ីសាច់ឆៅក្តាមអីស្រស់ស្រស់ជាអាហារនៅតាមមាត់សមុទ្រហ្នឹងហើយមើលទៅទំនងឆ្ងាញ់ហ្នឹងហើយហើយបើនិយាយពីក្តាមវិញក្តាមដែលរស់នៅតាមឆ្នេរសមុទ្រតាមថ្មវាជាមុខសញ្ញាដែលប្រឈមមុខនឹងការប្រមាញ់របស់ស្វាមួយប្រភេទហ្នឹងផងនិងប្រឈមមុខនឹងការប្រមាញ់ធ្វើជាចំណីរបស់សត្វតុងសមុទ្រហ្នឹងហើយនេះដូចនៅក្នុងវីដេអូហ្នឹងជាដើមហ្នឹងហើយហើយសូម្បីតែមឹកបងប្អូនសូម្បីតែមឹកក៏វាចាប់ក្តាមស៊ីដែរអញ្ចឹងក្តាមវាឧបសគ្គវាច្រើននៅតាមឆ្នេរសមុទ្រហ្នឹងហ្នឹងហើយសត្វស្លាបក៏ឆាបក្តាមយកទៅស៊ីដែរហ្នឹងហើយអញ្ចឹងយើងមើលតាមក្នុងវីដេអូនេះក្តាមវាមានហានិភ័យខ្លាំងមែនតើហ្នឹងហើយហើយយើងអ្នកចង់នេសាទក្តាមអី